ក្រោយពេលដែលបានទទួលសម្បត្តិរាយការពីមេឃុំកំពង់ព្រះអធិប្បាយពីដំណើរចោលប្លន់អ្នកដាររនាមនិងពីដំណើរអ្នកដាររនាមបានតស៊ូហើយចាប់ចោលពីអ្នកមកក្រុមអัยការអមសាលាដំបងបាត់ដំបងបានកោះហៅអ្នកដែលបានដើរព្រៃក្នុងគ្រានោះដើម្បីយកមកស៊ើបសួរជាពន្លឺនៅល្ងាចដែលបានឲ្យការចំពោះមុខលោកព្រះរាជអាជ្ញារួចហើយបុនធឿនមានអបសុកក្នុងចិត្តពេកក៏ជិះរមាក់ឆ្លងស្ពានដែកមកត្រើយខាងកើតលុះមកដល់មុខវត្តកណ្ដាលបានឮសូរភ្លេងទៀមមីងនិងឃើញទង់ក្រពើធ្វើពីទេសឯកដោតឲ្យយោលតាមខ្យល់បុនធឿនក៏កើតស្រយ៉ងចម្លែកក្នុងបេះដូងនៅក្រុងបាត់ដំបងគេនិយមតម្កល់សពនីមួយៗនៅលើគ្រឿងតាំងព្រមទាំងគ្រឿងសក្ការៈបូជាបាន3ថ្ងៃ5ថ្ងៃ7ថ្ងៃតាមឋានៈធនធាននៃគ្រួសារទើបគេរំលាយជាការស្រេចបុណ្យធឿននឹកឆ្ងល់ក៏ចិញ្ចឹងតែក្នុងចិត្តថាអ្នកណាស្លាប់ណោះបានជាធ្វើឲ្យខ្ញុំថប់រួយក្នុងទ្រូងដូច្នេះដើម្បីជំរះឲ្យអស់ពិភលបុណ្យធឿនក៏ដើរទាំងក្រៀមក្រំចូលទៅក្នុងទីអារាមតាមផ្លូវក្រាលឥតក្រហមដែលបោះសម្អាតរលីងឈ្មោះត្រង់ទៅមេនដែលមានទេសឯកទម្លាក់រំសាយពីពិដានមកព័ទ្ធជុំវិញជាមរណសញ្ញានៅបាត់ដំបងគេរាប់អានតាំងរូបថតជនដែលទទួលមរណភាពមួយសន្លឹកត្រង់មុខក្តារមឈូសបុណ្យធឿនកាលបើចូលដល់មេននោះហើយក៏ងើបសម្លឹងទៅមើលរូបថតហើយស្រាប់តែញាប់ញ័រចំប្រាប់ទឹកភ្នែកហូរសស្រាក់ជនកំឡោះនេះខំត្រដរទៅផ្អែកទប់ខ្លួននឹងសសរមួយមានទឹកមុខស្លឹតស្លាំងបើប្រសិនណាជាមិនមានទឹកភ្នែកចូលជុលមកទេម្លេះសំអ្នកផងគេនឹកស្មានថាមានខ្យល់កមកបៀតបៀនពុំខានឬចំពីមុខដាមឈូសដែលមានលំអដោយក្បាច់លៀបទឹកមាសភ្លឺច្រាលឆ្អៅរូបថតនាងវិធីវីញញឹមប្រប្រៃសម្លឹងមកអ្នកមើលបនដែលដើរហូរហែអូពុទ្ធអើយអូនវិធីវីងាមមិនគួរមកខ្សៃជន់អ្វីទាំងក្មេងបុនធឿនសម្លឹងមើលរូបថតហើយមើលទៀតមិនចេះអស់ចិត្តនឹកពីផលក្រែងលោច្រឡំមិនមែនអូអ្នកណាអើយមកមានកំណត់យករូបថតនាងមកតាំងដូចនេះនាងញញឹមតែក្នុងរូបថតទេតែកាលដែលនាងនៅរស់នាងស្គាល់តែទឹកភ្នែកបុនធឿនកំពុងតែខ្សឹកខ្សួរភ្លេចភ្លៀងស្មារតីយ៉ាងនេះស្រាប់តែមានដៃត្រជាក់ត្រជាក់មួយមកអង្រួនចាប់ស្មាកំឡោះនេះភ្ញាក់ខ្លួនហើយងាកមើលទៅស្គាល់ជាម៉ែផៃដែលមានសក់កោថ្មីថ្មីហើយស្លៀកពាក់សតាមធម្មតាអ្នកកាន់ទុកក៏ញញឹមស្ងួតទៅរកស្ត្រីចាស់ហើយនិយាយថាម៉ែផៃអើយខ្ញុំបាយទ្រូងស្លាប់ឥឡូវហ្នឹងយាយផៃគាត់នៅស្ងៀមមួយសន្ទុះទើបឆ្លើយលោកក្មួយអញ្ជើញមកតាមខ្ញុំអ្នកនួនគាត់ទន្ទឹងផ្លូវលោកក្មួយជាយូរថ្ងៃហើយម៉ែផៃអើយខ្ញុំគ្មានការអ្វីតាក់ទងនឹងមីងនួនទៀតទេជនទាំងពីរនេះដកដង្ហើមធំហើយនៅស្ងប់ស្ងៀមមួយស្របក់ទើបម៉ែផៃក៏ថ្លែងថាលោកក្មួយអញ្ជើញតាមខ្ញុំមកព្រោះខ្ញុំឮគេថានាងតូចបានសរសេរសម្បត្តិមួយទុកជូនលោកក្មួយឮហើយបុនធឿនក៏ដើរដូចមនុស្សមើលតាមម៉ែផៃឆ្ពោះទៅរោងចុងភៅបន្តិចក្រោយមកបុនធឿនក៏បានដើរដល់ហើយបានសង្កេតឃើញស្ត្រីម្នាក់ស្បែកទ្រុឌទ្រោមស្គាមខូងភ្នែករូងដេកវៀនចិត្តកញ្ជើអីវ៉ាន់មកហូបអាហារម៉ែផៃក៏លូនចូលចិត្តស្ត្រីនោះហើយនិយាយសម្ដីយ៉ាងទន់ថាអ្នកអ្នកក្មួយបន្ទឿនមកហើយយាយនួនគាត់បើកភ្នែកដែលមានទឹកនេត្រាហូររហាមហើយសួរថាអ្នកណាណោចាស់អ្នកក្មួយបន្ទឿនមកដល់ហើយបន្ទឿនដែលកាលពីដើមមានចិត្តខ្នន់ខ្នាញ់និងស្អប់យាយនួនដោយបានពង្រត់បំរាស់គូសង្សារលុះមកឃើញស្ត្រីនេះមានរូបស្គមស្រិតស្លាំងដូច្នេះ
សេចក្តីគុំគួនទាំងប៉ុន្មានក៏រសាយអស់មួយរំពេចហើយសេចក្តីអាណិតអាសូរក៏បែរមកជ្រួតជ្រាបក្នុងបេះដូងចៅមាណពវិញនាងនួនគាត់ក្រោកអង្គុយហើយនិយាយខ្សោខ្សោថាប៊ុនធឿនឯងចូលចិត្តមកកំឡោះក៏ប្រតិបត្តិតាមសម្ដីនេះដោយស្ងប់ស្ងៀមមួយសន្ទុះទើបសំឡេងយាយនួននិយាយតទៅទៀតថាប៊ុនធឿនមិញបានជាខុសគំនិតទៅហើយមិញមិនបាននឹកស្មានថាសេចក្តីស្នេហាមានកម្លាំងអ្វីម្លេះទេអាវីអាវីថាតែឈ្មោះនេះហើយទឹកភ្នែកគាត់ហូរច្រោកច្រោកគាត់ខំអត់មួយស្របក់ទើបនិយាយទាក់អអួលតទៅទៀតអាវីវាមិនភ្លេចក្មួយឯងទេមុននឹងដាច់ខ្យល់ទៅវាបានប្រកោសម្បត្តិមួយច្បាប់និងចិញ្ចៀនមួយវងទុកឲ្យឯងថាហើយយីនួនក៏ស្រវាទាញកូនវ៉ាលីស្បែកមួយមកបើកហើយយកវត្ថុទាំងពីរមកប្រគល់ឲ្យប៊ុនធឿនគឺចិញ្ចៀនត្បូងទទឹមមួយវងនិងសម្បត្តិដែលមានស្រោមបិទជិតមួយច្បាប់ប៊ុនធឿនទទួលយកសម្បត្តិទាំងពីរនេះមកទុកក្នុងហោប៉ៅអាវហើយលើកហាត់សំពះលាព្រាមទៅចុះក្មួយប៊ុនធឿនដើរចេញមកដល់គ្រឿងតាំងក៏ងាកមើលរូបថតសង្សារកំសត់ម្ដងទៀតអោអូនវិទ្យាវីថ្លៃជីវិតមិនប្រមាណថ្ងៃទៀតទេគេនឹងរំលាយសពអូនទៅជាធូលីហើយបងសំឡាញ់នៅពេលដែលបងអានសម្បត្តិនេះខ្ញុំនឹងចូលមរណភាពបាត់ទៅហើយអោបងអើយខ្ញុំចាំទន្ទឹងមើលផ្លូវបងពីថ្ងៃមួយទៅថ្ងៃមួយមុននឹងស្លាប់មិនបានអ្វីគ្រាន់តែជួបមុខបងពួយផ្លែតក៏សុកចិត្តដែរតែឥឡូវយូរថ្ងៃណាស់ទៅហើយបាត់ដំណឹងបងសូនឈឹងតែម្ដងឯរោគសោតក៏ធ្វើឲ្យខ្ញុំឈឺសពអស់អង្គាយមិនមានស្រយាឡើយហេតុនេះហើយបានជាខ្ញុំស៊ូព្យាយាមត្រដរសរសេរម្ដងបន្តិចម្ដងបន្តិចតែជាសម្បត្តិនេះទុកជាសេចក្តីលារបស់ខ្ញុំបងអើយអូនលាហើយធ្វើម្ដេចជាតិនេះកម្មក្រាស់ឈ្នាននេះមិនឲ្យខ្ញុំនឹងបងបានជួបគ្នាខ្ញុំសូមចិត្តបងកុំឲ្យកើតទុក្ខនឹងខ្ញុំច្រើនហួសប្រមាណជំពូកមួយទៀតខ្ញុំសូមចិត្តបងកុំប្រកាន់ខឹងនឹងម្ដាយអូនខ្លាំងពេកធ្វើម្ដេចគាត់ជាមនុស្សចាស់គាត់តែងតែកាន់គំនិតចាស់គាត់មិនមែនចង់ធ្វើបាបយើងទេគាត់គ្រាន់តែយល់ខុសប៉ុណ្្នឹងទេបងបើបងស្រឡាញ់អូនដោយស្មោះត្រង់ចូលបងធ្វើតាមបណ្ណាំខ្ញុំនេះកុំខានចូលបងត្រឡប់ទៅកាន់វិទ្យាល័យវិញហើយខំរៀនសូត្រឲ្យបានចំណេះខ្ពង់ខ្ពស់រួចហើយបងសំឡឹងមើលនារីណាមួយដែលអាចនាំសេចក្តីក្សេមក្សាន្តជូនបងបានសូមបងដណ្ដឹងយកធ្វើជាភរិយាទៅឯចិញ្ចៀនត្បូងទទឹមដែលជាវត្ថុមួយកប់ចិត្តរបស់ខ្ញុំលើសលប់ជាងវត្ថុឯទៀតខ្ញុំសូមឲ្យបងទុកដាក់ដៃជាទីរលឹកផងខ្ញុំជូនយុវតីនេះតទៅបងអើយកុំទុកពេកធ្វើម្ដេចវាសនារបស់មនុស្សតែងតែប្រកបដោយសេចក្តីមិនទៀងមិនឋិតថេរដូចនេះអូនសូមលាបងហើយបងនៅពេលយប់ស្ងាត់ប៊ុនធឿនបានអុចចង្គៀងមើលសម្បត្តិញៀងវិទ្យាវីដោយមានទឹកនេត្រាហូររហែងមិនដាច់នៅខាងក្រៅផ្ទះខ្យល់បក់លឺហ៊ូហ៊ូហើយយូយូគេលឺសូរសំឡេងលលកខ្មោចយំម្ដងម្ដង